បាទជម្រាបសួរដល់អ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាភ្នែកថ្ងៃនេះខ្ញុំបាទនាំយកផលិតផលម្យ៉ាងដែលមានឈ្មោះថា Queen Eye សម្រាប់ Queen Eye ទីសតគឺសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាភ្នែកដូចជាភ្នែកដោះកន្ទុយថ្លែនភ្នែកឡើងបាយភ្នែកស្រវាំងភ្នែកឡើងក្រហមភ្នែកយើងមើលអត់សូវបានឆ្ងាយចាញ់ពន្លឺថ្ងៃភ្នែករមាស់ភ្នែកស្ងួតភ្នែកអាឡែស៊ីអាសារកម្មរកោអាសាហូរទឹកភ្នែកជិះម៉ូតូឬមួយក៏ត្រូវខ្យល់តិចហូរទឹកភ្នែកក្រហាយសូមពុកម៉ែបងប្អូនអស់បារម្ភទៀតទៅពុកម៉ែបងប្អូនអាចមកសាកល្បងប្រើជាមួយផលិតផលសហរដ្ឋអាមេរិកនេះបានជាផលិតផលរបស់ប្រទេសសហរដ្ឋអាមេរិកជាមានឈ្មោះថា Queen Eye បើសិនជាពុកម៉ែបងប្អូនដែលកំពុងមានបញ្ហាភ្នែកទាំងនេះសូមពុកម៉ែបងប្អូនកុំទុកឲ្យជំងឺនេះវិវត្តទៅមុខទៀតវាអាចគ្រោះថ្នាក់ដល់ភ្នែកពុកម៉ែបងប្អូនឬមួយក៏រហូតដល់បាត់បង់ជីវិតសម្រាប់ពុកម៉ែបងប្អូនបើមានបញ្ហាទាំងនេះសូមពុកម៉ែបងប្អូនតំណាក់តំណងមកខ្ញុំបាទដើម្បីសាកសួរព័ត៌មានបន្ថែមឬមួយក៏ពុកម៉ែបងប្អូនចង់ជួយយកទៅប្រើប្រាស់ហើយសម្រាប់ផលិតផលនេះទៀតសោតពុកម៉ែបងប្អូនប្រើត្រឹមតែមួយដំណក់ឬមួយក៏3ដំណក់មានន័យថាពុកម៉ែបងប្អូនប្រើតែមួយថ្ងៃគឺមួយដំណក់ទេមុនបងប្អូនចូលសម្រានហើយសម្រាប់មួយដំណក់ទៅ3មួយដំណក់ហ្នឹងគឺមានថា3ថ្ងៃពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពនៃQueen Eye នឹងតែម្ដងហើយសម្រាប់ Queen Eye ទីផ្សារពុកម៉ែបងប្អូនប្រើប្រាស់ទៅអត់មានផលប៉ះពាល់ឬមួយក៏រំខានដល់ពុកម៉ែបងប្អូនទេព្រោះផលិតផលនេះគឺទទួលស្គាល់ពីខាងក្រសួងសុខាភិបាលឬមួយក៏ស្ថាប័នជាតិនិងអន្តរជាតិជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា